ចាសសូមគោរពជម្រាបសួរប្រិយមិត្តទូរទស្សន៍អ្នកជំនាញជាទីគោរពនិងជាទីមេត្រីស្វាគមន៍លោកអ្នកនាងមកកាន់ការជម្រាបជូនចានៅព័ត៌មានកំសាន្តឬ ENU 2 បណ្ដាញទូរទស្សន៍ព័ត៌មាន BTV ព្រមទាំងទស្សនិកជនផ្ដើមជាមួយនឹងព័ត៌មានកំសាន្តជាតិដំបូងនៅថ្ងៃនេះពាក់ព័ន្ធទៅនឹងកុមារាថុចសលីថុចសលីគឺបានចែករំលែកបទពិសោធន៍ហើយក៏បានអំពាវនាវទៅឲ្យយុវជនជំនាន់ក្រោយជាឆ្ងាយពីគ្រឿងញៀនបន្ទាប់ពីថុចសលីគឺបានទៅសិក្សាអាហារូបករណ៍នៅក្នុងប្រទេសចិន ដោយអ្វីដែលទស្សនិកជនបានទទួលជ្រាបរួចមកហើយថាការពីពេលថ្មីៗកន្លងទៅនេះកុមារាថុចសលីដែលមានសមត្ថភាពអាចនិយាយបានរហូតដល់ទៅ15ភាសាទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់អ្នកលេងបណ្ដាញសង្គមនិងអ្នកសារព័ត៌មានទាំងនៅក្នុងស្រុកនិងក្រៅស្រុកបន្ទាប់ពីសាងកេរ្តិ៍ឈ្មោះល្បីនៅក្នុងបណ្ដាញសង្គមរួចមកវាសនារបស់សលីហាក់មានការប្រែប្រួលយ៉ាងខ្លាំងស្ទើរតែមិនគួរឲ្យជឿ សាលីគឺជាក្មេងម្នាក់ដែលកើតក្នុងគ្រួសារក្រីក្រមួយដែលសារតែជីវភាពទៅបង្ខំឲ្យកុមារារូបនេះត្រូវរៀនផងនិងខំប្រកបរបរចិញ្ចឹមជីវិតផងការតស៊ូរបស់កុមារាម្នាក់នេះបច្ចុប្បន្នសាលីបានទៅសិក្សាអាហារូបករណ៍នៅឯប្រទេសចិនហើយកុមារូបនេះតែងតែទៅមកជាប្រចាំខណៈដែលសាលារបស់គេវាសមកាលផងដែរ អ្វីដែលកាន់តែពិសេសទៅទៀតនេះគ្រាន់តែសលីមកដល់ស្រុកកំណើតវិញភ្លាមកុមារារូបនេះក៏ក្លាយជាទូតសុឆន្ទៈរបស់ក្រុមហ៊ុនFan Entertainment ទៀតផងជាមួយនឹងតួនាទីចូលរួមចំណែកចែករំលែកវប្បធម៌រវាងកម្ពុជាចិនផងដែរចំណែកឯសលីវិញក៏បានបង្ហាញនូវអារម្មណ៍សប្បាយរីករាយនិងមានមោទនភាពជាខ្លាំងបន្ទាប់ពីក្លាយទៅជាទូតសុឆន្ទៈរបស់ក្រុមហ៊ុនFan Entertainment យ៉ាងដូចនេះ សូមជម្រាបផងដែរថាការពីពេលថ្មីៗកន្លងទៅនេះពីកម្មវិធីកំសាន្តក៏ជួបសម្ភាសន៍ខ្លីជាមួយនឹងសាលីនៅក្នុងផ្សារទំនើបមួយកន្លែងក្នុងរាជធានីភ្នំពេញថ្លែងមកកាន់អ៊ីញូដោយទឹកមុខញញឹមសាលីបាននិយាយថាខ្លួនពិតជាមានមោទនភាពយ៉ាងខ្លាំងដែលបានមកសិក្សាអាហារូបករណ៍នៅឯប្រទេសចិនហើយកុមារាដល់តូចម្នាក់នេះក៏បានផ្ញើសារផ្ដាំផ្ញើទៅដល់យុវជនជំនាន់ក្រោយឲ្យជាឆ្ងាយពីគ្រឿងញៀនយកពេលខិតខំរៀនសូត្រទៅជាការ
ូចតទៅជម្រាបសួរអ្នកទាំងអស់គ្នាខ្ញុំមកឈ្មោះទុយសាលីរាល់ថ្ងៃខ្ញុំបាននៅប្រទេសកម្ពុជាខ្ញុំបានសិក្សានៅប្រទេសចិនចានេះគឺជាឱកាសមួយសម្រាប់អូនថាចេះមិនមានផ្សេងក៏អត់សូវមានឱកាសច្រើនដូចអូននេះអញ្ចឹងក្នុងនាមអូនជាមនុស្សដែលមានឱកាសក្នុងការបានសិក្សានៅក្រៅប្រទេសដូចជាតើមានពិភពពេចអីសម្រាប់លើកទឹកចិត្តអកមិញមិញជំនាន់ក្រោយអកមិញមិញដូចណាឯងដែរឬក៏មិញមិញផ្សេងទៀតឲ្យគាត់ខិតខំប្រឹងប្រែងរៀនសូត្រជាពិសេសប្រឹងប្រែងជាបន្តទៀតកុំឲ្យបោះបង់ឱកាសបាទខ្ញុំសូមផ្ដាំទៅក្មេងៗជំនាន់ក្រោយឬក៏អ្នកដែលកំពុងតែសិក្សាសូមឲ្យពួកគាត់នឹងខិតខំប្រឹងរៀនហើយជិះឆ្ងាយពីគ្រឿងញៀនកុំឲ្យពួកគាត់លេងវាថាលេងច្រើនជាងការរៀនហើយមានតែការរៀនទេដែលអាចជួយឲ្យយើងនឹងបន្តទៅថ្ងៃអនាគតរបស់យើងបាននឹងអាចជួយនៅអនាគតរបស់យើងឲ្យភ្លឺស្វាងបានអញ្ចឹងអ្នកទាំងអស់គ្នាត្រូវតែខំប្រឹងរៀនបើសិនជាមានឱកាសដូចជារូបខ្ញុំបាទឬក៏មានឱកាសបានទៅរៀននៅប្រទេសក្រៅដូចខ្ញុំបាទដែរបាទហើយអស់ហើយអស់ហើយបាទបាទអរគុណច្រើន